بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته اللهم علمنا ما ينفعنا وانفعنا بما علمتنا إنك أنت العليم الحكيمបងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនហ្វិកះរបស់យើងថ្ងៃនេះគឺយើងចូលដល់មាសអាឡាស់និយាយអំពីកោដោអូសៀមានន័យថាការសងបួសយើងនឹងហៅថាបុគ្គលម្នាក់ក្នុងនាមជាអ្នកមូស្លីមប្រសិនបើគាត់ស្រាយបួសដោយចេតនាមិនមានហេតុផលដែលច្បាប់អនុគ្រោះឲ្យគាត់ក្នុងការស្រាយទេនោះមានន័យថាគាត់បានសាងនៅបាបកម្មមួយដែលធំអញ្ចឹងគាត់ត្រូវតែដើម្បីបំពេញអាបុះដែលគាត់ខូចគាត់ស្រាយដោយចេតនានោះគឺគាត់ត្រូវតែទៅវត្តសុំទោសពីអល់ឡោះស៊ុបហានតាឡាជាម្ចាស់ជាមុនសិនពីព្រោះគាត់ស្រាយបុះនេះគាត់អត់មានច្បាប់អនុគ្រោះទេមានន័យថាគាត់មិនមានធរៈដែលច្បាប់អនុគ្រោះឲ្យគាត់ស្រាយអញ្ចឹងគាត់បំពេញទៅលើច្បាប់ចឹងតម្រូវឲ្យគាត់មុននឹងសងបួសដែលគាត់បានស្រាយនេះគឺគាត់ត្រូវតែសុំទោសពីអល់ឡោះស៊ុបហានតាឡាជាមុនសិនព្រោះគាត់បានសាងនៅបាបកម្មមួយដែលធ្ងន់ធ្ងរបន្ទាប់មកចាំគាត់សងចំនួនថ្ងៃដែលគាត់ស្រាយដោយចេតនានោះអ៊ុលម៉ាក៏បានកំណត់ផងដែរថារបៀបឬក៏បុគ្គលដែលបានប្រព្រឹត្តដូចនេះគឺការសងបួសរបស់គាត់ត្រូវតែធ្វើជាបន្ទាន់មានន័យថាមិនអាចពន្យាពេលបានទេអត់ទុកឱកាសឲ្យទេចောင်းនិយាយចាស់ដោយសារគាត់បានធ្វើខុសនេះគឺជាទស្សនៈខ្លះរបស់អ៊ុលម៉ាដែលបានលើកឡើងក្នុងន័យដាក់សម្ពាធឬក៏ជាការហាក់បីប្រមានទៅលើបុគ្គលដែលបានប្រព្រឹត្តដូចនេះឯងដោយឡែកប្រសិនបើការស្រាយបួសនោះឬក៏បុគ្គលនោះគាត់ត្រូវបានគាត់ស្រាយបួសប៉ុន្តែដោយសារគាត់មានមូលហេតុដែលច្បាប់អនុគ្រោះឲ្យគាត់ដូចជាអ្នកធ្វើដំណើរដូចជាស្ត្រីដែលមានឈាមរដូវឬក៏មានឈាមមកជាមួយសម្រាប់កូនយើងហៅថា nifas ហើយនឹងលក្ខណ្ឌមួយចំនួនទៀតដូចដែលយើងបានរំលឹកគ្នាអំពីមេរៀនមុនចំពោះសមាសភាពដែលច្បាប់អនុគ្រោះឲ្យគាត់ស្រាយបួសក្នុងខែរ៉ាម៉ាឌានជាក្នុងករណីដែលគាត់មានមូលហេតុទាំងអស់នេះហើយចំនួនថ្ងៃប៉ុន្មានដែលគាត់ស្រាយគឺគាត់ត្រូវតែបំពេញវិញក្រោយពីបញ្ចប់ខែរ៉ាម៉ាឌានប៉ុន្តែគេមិនទៀមទាឲ្យគាត់ប្រញគេថាធ្វើបន្ទាន់ទេមានគេមិនទៀមទាជាលក្ខណៈចាំបាច់ថាត្រូវតែសងជាបន្ទាន់ទេខុសពីសមាសភាពទី1ដែលគាត់ស្រាយដោយចេតនាអត់មានមូលហេតុចេះសមាសភាពឬក៏អ្នកដែលខាងសមាសភាពខាងក្រោមបាញ់មិញនេះគឺសំដៅទៅលើថាច្បាប់ធូរបន្ធូរបន្ថយឲ្យគាត់មានតែគាត់មានរយៈពេលពីបញ្ចប់ខែរ៉ាម៉ាឌានឆ្នាំនឹងរហូតដល់មុនចូលខែរ៉ាម៉ាឌានឆ្នាំថ្មីគឺគាត់បំពេញបួសនេះឬក៏គាត់សងបួសនេះនៅក្នុងខែណាថ្ងៃណាក៏បានដែរព្រោះគេអត់ទៀមទាឲ្យគាត់ប្រញាប់ប្រញាល់ដោយសមាសភាពទី1ដែលគាត់បានធ្វើខុសនោះទេក៏ប៉ុន្តែអ្វីដែលជាការប្រសើរគឺគាត់3ប្រញាប់ប្រញាល់ក្នុងការសងបួសពេលដែលយើងផុតខែរ៉ាម៉ាឌានទៅ
អានេះគេហៅថាលក្ខណៈពិសេសបំផុតពីព្រោះមនុស្សយើងពេលខ្លះយើងអាចដឹងថាអ្វីដែលបានកើតឡើងទេជាងកាលណាយើងប្រញាប់ប្រញាល់បំពេញអ្វីដែលជាកាតព្វកិច្ចខ្វះខាតរបស់យើងនោះមានន័យថាយើងបានរួចបន្ទុករួចបន្ទុកហើយនៅក្នុងការបួសនេះជាងទៀមទាឬក៏ជាការប្រសើរគឺត្រូវតែប្រញាប់ប្រញាល់ទោះបីជាច្បាប់អនុគ្រោះក៏ដោយប៉ុន្តែបើប្រញាប់ប្រញាល់ជាការមួយដែរដែលល្អបំផុតចំណុចមួយទៀតដែលអ៊ូឡាម៉ាមានការគិតលប់គ្នារវាងថាសមាសភាពដែលបានស្រ័យបួសស្របច្បាប់មានន័យថាច្បាប់អនុគ្រោះឲ្យគាត់ស្រ័យបួសហើយក៏តម្រូវឲ្យគាត់សងឡើងវិញក្នុងរំឡងពេលជាប់ខែរ៉ាម៉ាឌនឆ្នាំនឹងឲ្យមុនចូលខែរ៉ាម៉ាឌនឆ្នាំបន្ទាប់ក៏ប៉ុន្តែអ្នកខ្លះគាត់ពន្យាពេលពីមួយថ្ងៃទៅមួយថ្ងៃក៏អព្រមសងរហូតដល់ចូលខែរ៉ាម៉ាឌនមួយទៀតមកដល់ដល់ចូលខែរ៉ាម៉ាឌនមួយទៀតមកដល់មានន័យថាកាតព្វកិច្ចរបស់គាត់ត្រូវតែបួសខែរ៉ាម៉ាឌនថ្មីទៅហើយព្រោះវាជាកាតព្វកិច្ចក៏ប៉ុន្តែគាត់នៅជាពាក់កាតព្វកិច្ចរ៉ាម៉ាឌនកន្លងមកក្នុងករណីនេះអ៊ូឡាម៉ាខ្លះបានលើកឡើងថាត្រូវពិន័យបន្ថែមមានន័យថាបួសមួយថ្ងៃហើយឬក៏ចំនួនថ្ងៃដែលគាត់ស្រាយបួសហើយអមរៈគាត់5ថ្ងៃឬក៏6ថ្ងៃគាត់ស្រាយហើយស្របច្បាប់តែគាត់បានបំពេញរហូតដល់ចូលខែរ៉ាម៉ាឌនថ្មីអញ្ចឹងអ៊ូឡាម៉ាដែលលើកដែលដាក់ពិន័យនោះគឺគាត់ថាបួសចំនួនថ្ងៃដែលគាត់ត្រូវជាពាក់ហើយហើយក្នុងមួយថ្ងៃមួយថ្ងៃត្រូវបន្ថែមចំណីអាហារសម្រាប់អ្នកក្រីក្រម្នាក់ឬក៏អ្នកខ្វះខាតម្នាក់ទៀតមានន័យថាស្មើនឹងកន្លះកន្តាំងរបស់នប៊ីយើងមូហាម៉ាឌុនសុលឡាឡាមបន្ថែមទៀតក៏ប៉ុន្តែក៏មានទស្សនៈអ៊ូឡាម៉ាខ្លះថាអត់ទេដោយសារវាអត់មានផុសតាំងបង្ហាញជាងអ្វីដែលយើងឃើញថាការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមដែលថាអ្នកដែលបដាយបដោយរហូតដល់ចូលខែរ៉ាម៉ាឌុនមួយទៀតនឹងគឺគាត់អត់ត្រូវបន្ថែមចំណីអាហារណាក្រៅពីគាត់បួសចំនួនថ្ងៃដែលគាត់បានស្រ័យទេប៉ុន្តែគាត់ត្រូវតែសុំទោសពីអល់ឡោះជាម្ចាស់ដោយសារកំហុសដែលគាត់ពន្យាពេលព្រោះអល់ឡោះទុកពេលវេលាឲ្យគាត់មួយឆ្នាំតម្រាំដល់ខែរ៉ាម៉ាឌុនមួយទៀតហេតុអីបានជាមិននាំគ្នាឬក៏គាត់មិនប្រឹងប្រែងព្យាយាមក្នុងការសងអ្វីដែលជាកាតព្វកិច្ចរបស់គាត់នេះគឺជាការខិលះរបស់អ៊ូឡាម៉ាជុំវិញបញ្ហាការបន្ថែមចំណីអាហារទៅលើការបួសនៅពេលដែលគាត់ពន្យាពេលឲ្យចូលឆ្នាំថ្មីតែសម្រាប់អ្នកដែលលើកឡើងអំពីថាมันមានអ្វីក្រៅពីការបួសទេនោះគឺមានន័យថាថាបីដូចជាទស្សនៈរបស់គាត់រឹងមាំជាងដោយសារវាអត់មានផុសតាំងពីសុណ្ណះរបស់នប៊ីយើងមូហាម៉ាឌសុលឡាឡាមដែលបង្ហាញថាអ្នកដែលពន្យាពេលរហូតដល់ចូលខែរ៉ាម៉ាឌនថ្មីត្រូវតែមានពិន័យគឺអត់មានឃើញផុសតាំងទេករណីនៃការសងបួសនេះឧទាហរណ៍បុគ្គលម្នាក់គាត់ខូច4ថ្ងៃឬក៏5ថ្ងៃច្បាប់មិនទៀមទាឲ្យគាត់ពេលថាសងទៅត្រូវតែធ្វើបន្តរហូតដល់បញ្ចប់នោះមិនទៀមទាដូចនេះទេអញ្ចឹងមានន័យថាតាមលទ្ធភាពរបស់គាត់ក្នុងអំឡុងពេលដែលគាត់ផុតពីខែរ៉ាម៉ាឌនចាស់មុននឹងចូលខែរ៉ាម៉ាឌនថ្មីនេះក្នុងអំឡុងពេលនេះគឺគាត់អាចអមថាអ្នកខ្លះជាពាក់4ថ្ងៃមួយអាទិត្យក៏ដាក់មួយបួសមួយថ្ងៃទៅឬក៏មួយខែក៏បួសមួយថ្ងៃទៅខែក្រោយក៏បួសមួយថ្ងៃទៀតទៅអាហ្នឹងក៏ច្បាប់អត់ទៀមទីឲ្យបន្តគ្នារហូតឲ្យចប់ដែរអញ្ចឹងវាជារឿងមួយដែលស្រួលងាយស្រួលបំផុតព្រះអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានថាស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមហ្វាម៉ាន់កានមីនគុំមារីដុនអូអាឡាសាហ្វារីនហ្វាអ៊ីដាតុមមីនអាយ៉ាមីនអូខរមានន័យថាបុគ្គលណាហើយនៅក្នុងចំណោមពួកអ្នកដែលគាត់ឈឺឬក៏បុគ្គលដែលស្ថិតជាអ្នកធ្វើដំណើរគឺគាត់ត្រូវបំពេញចំនួនថ្ងៃ
ចំនួនថ្ងៃនេះតាចំនួនថ្ងៃផ្សេងមានន័យថាចំនួនថ្ងៃដែលគាត់ខូចប្រមាណគឺគាត់ត្រូវបំពេញទៅក្រោយបញ្ចប់ខែរ៉ាម៉ាឌានអញ្ចឹងមានន័យថានៅក្នុងករណីនេះគឺមិនមានបញ្ជាក់ពីបន្ទូលរបស់អល់ឡោះថាត្រូវតែធ្វើជាប់គ្នាដើម្បីបញ្ចប់ឬក៏ចំនួនថ្ងៃប្រមាណថ្ងៃដែលគាត់ខូចត្រូវតែធ្វើឲ្យជាប់គ្នាដើម្បីបង្ក្រប់ការបួសនោះមិនមានបញ្ជាក់ដូចនេះទេអញ្ចឹងចំណុចនេះដែលអ៊ុលម៉ាលើកឡើងថាត្រង់ដែលអល់ឡោះជាម្ចាស់មិនបានដាក់លក្ខខណ្ឌនេះហើយដែលធ្វើឲ្យថាច្បាប់នៃការសងបួសនេះគឺយើងអាចធ្វើទៅតាមលទ្ធភាពរបស់យើងមួយថ្ងៃរំលងមួយថ្ងៃឬមួយថ្ងៃរំលងមួយសប្តាហ៍បន្ទាប់ចាំបួសឬក៏មួយខែម្ដងក៏បានអានេះទៅតាមលទ្ធភាពដែលយើងធ្វើប៉ុន្តែគប្បីត្រូវប្រញាប់ប្រញាល់ព្រោះដូចដែលលើកឡើងខាងដើមថាមនុស្សមិនអាចដឹងថាអ្វីដែលបានកើតឡើងនោះទេហើយមួយទៀតដើម្បីសម្រួលដល់ការពេលដែលយើងបញ្ចប់បំពេញកាតព្វកិច្ចបួសដែលយើងបាននៅថាខ្វះចន្លោះនោះកាលណាយើងបញ្ញាល់ក្នុងការបំពេញបញ្ចប់ហើយវាងាយស្រួលក្នុងការដែលយើងបួសសុណាត់ផ្សេងផ្សេងព្រោះអ៊ុលម៉ាបានលើកឡើងថាបួសដែលផ្សេងពីការបួសសុណាត់ហ្នឹងណាកាលណាយើងមិនទាន់បានបំពេញការបួសファរឌូទេកថាប្រកិច្ចខែរ៉ាម៉ាឌានទេគឺដាច់ខាតមិនអាចបួសសុណាត់ផ្សេងផ្សេងបានទេប៉ុន្តែការលើកឡើងនេះគឺពាក់ព័ន្ធទៅនឹងការបួសនៅក្នុង6ថ្ងៃនៃខែសាវ៉ាលឹងឯងព្រោះនប៊ីបានបញ្ជាក់ថាអ្នកណាឲ្យបួសខែរ៉ាម៉ាឌានពេញបន្ទាប់មកបន្ថែម6ថ្ងៃនៅក្នុងខែសាវ៉ាលទៀតគឺប្រៀបបានដូចជាគាត់បួសមួយឆ្នាំពេញអញ្ចឹងចំពោះការបួស6ថ្ងៃខែសាវ៉ាលនេះប្រសិនបើកាតព្វកិច្ចឬក៏អ្នកដែលជាប់កាតព្វកិច្ចរបស់អល់ឡោះមិនទាន់បានបំពេញទេអ៊ុលម៉ាថាបួសមិនសះទេមួយខ្ញុំថាបួសមិនសះទេវាទាល់តែបំពេញកាតព្វកិច្ចខែរ៉ាម៉ាឌានសិនព្រោះមានបញ្ជាក់នៅក្នុងហាឌីសរបស់រ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ្សាឡាមهذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته